មកទឹកផ្លាកលេខលក់ហ្នឹងអគិសនីហ្នឹង មានអានេះ ណា នេះអ៊ីសិចផ្លាកលេខ តើទេហៀគាត់ចង់រកអាម៉ូដែលមួយទៀត ហ៎ រកម៉ូដែលមួយទៀត អំណេគេទៀត អាអីគេអាតូតាដែរហ៎អគិសនីដែរហ៎ ទៅតា B 33X មែន ចា នេះអាម៉ាយ៉ៃមិនប្រាប់បងណានេះ B 33X គាត់រកមកទឹកផ្លាកលេខចាហៀ អីទិញមកទឹកផ្លាកលេខខថ្មីទិញយកថ្មីជីដល់នេះផ្ទះយកថ្មីថ្មីដល់ប្រហែលដឹង ដឹងហើយតានឹង30000ស្ដើងតែគាត់ចង់បានផ្លាកលេខមានអត់ ស្ដើងស្ដើងប្រហែល34000 អរេ33500ហៀតាំងពីលក់អគិសនីមកឥឡូវបងគាត់ឆាតមកសួរខ្ញុំច្រើនណាស់ណា សួរមិន សួរថាណៃមានឡានមកទឹកផ្លាកលេខលក់ហ្នឹងអគិសនីហ្នឹង មានអានេះ ណា នេះអ៊ីសិចផ្លាកលេខ តើទេហៀគាត់ចង់រកអាម៉ូដែលមួយទៀត ហ៎ រកម៉ូដែលមួយទៀត អំណេគេទៀត អាអីគេអាតូតាដែរហ៎អគិសនីដែរហ៎ ទៅតា B 33X មែន ចា នេះអាម៉ាយ៉ៃមិនប្រាប់បងណានេះ B 33X គាត់រកមកទឹកផ្លាកលេខចាហៀ អីទិញមកទឹកផ្លាកលេខខថ្មីទិញយកថ្មីជីដល់នេះផ្ទះយកថ្មីថ្មីដល់ប្រហែលដឹង ដឹងហើយតានឹង30000ស្ដើងតែគាត់ចង់បានផ្លាកលេខមានអត់ ស្ដើងស្ដើងប្រហែល34000 អរេ33500 នេះមានដែរអត់ក៏យកអត់ទេប្រាប់បងណាចេះបងមិនបាច់ទិញមកទឹកទេទិញថ្មីជីមកទៅធ្វើលេខខ្លួនឯងដាក់ផ្លាកលេខទៅមកទឹកវិញហើយណាតែបើយើងបានថ្មីបងប្អូនចេះបងទិញ B33X មកទឹកផ្លាកលេខក៏មិនខុសថ្មីប្រហែលដែរជាងថែមតិចតួចឲ្យពីហាស្ទើលុយមកដល់ខ្ញុំមកជួបខ្ញុំបានមកជួបអាម៉ាច់បានអាកែក៏បានដែរដាក់តាម11000មកសល់បានបងមលុះជីថ្មីមកទៅអត់ខ្វល់មិនបាច់ភ័យឯណាអ៊ុតខ្ញុំសើមើលអាយើងហ្នឹងអោតមិនសើមួយថ្ងៃបងណាមើលអារ៉ាលីង26លីងមើលហើយគាត់អង្គុយចេះអង្គុយចឹងមកចុយខ្ញុំលន់មាត់មកចុយខ្លាញ់គោខ្ញុំខ្លាចហ្នឹងមិនមែនខ្ញុំលក់ខ្លាញ់គោមើលចឹងខ្លាចខ្ញុំថាប្រឡាក់លេខអីនេះខ្លាញ់គោនេះគាត់មើលចឹងអើមើលក្លុកសិនក្លុកអីអត់ទីហែកទេមកឈើខំបងខំខំនិយាយមែនទេមិនរឿងពិតទេមិនសំឡែងទេចឹងអូខ្លាចចឹងបងប្អូនកុំបាក់បើបងប្អូនថាចេះមើលឡានមកដល់87 B គេធានាឲ្យបងប្អូនច្បាស់ទី1បងប្អូនហ្នឹងនេះខ្ជិលវាថាអា50 50ទិញខ្លាញ់គោជីដែរវាបំផុសគ្នាហ្មងទេអញ្ចឹងទិញ B33X 025មានសអដំបូលខ្មៅសដំបូលខ្មៅមានពណ៌ខ្មៅសិតហ្មងដាក់ដល់11000ហើយតម្លៃពេញហ្មងតែ33500ដុល្លារទេតែប៉ុណ្្នឹងទេដកឡានទៅជីទៅហើយបងប្អូនដឹងហើយសាកមកពេញជីទៅហើយអានេះវាយើងជីនឹងពេញសិតណាមួយខែសាកយើង3ដងនេះខ្ញុំមានទេ3ដងនេះហើយខ្ញុំដាក់គ្រឿងឲ្យបងប្អូន full set ហើយអស់ហើយមានឆ្នាំងសាកផ្ទះចល័តអីមានអស់តែម្ដងហើយបងប្អូនមើលទៅឆ្លាញ់មួយណាយកមួយហ្នឹងទៅចឹងថាអត់បាក់ទេហើយមិនយើងមានប៉ុណ្្នឹងឯណាយើងមាន Nissan N7 អឺ Xpeng Xpeng P7 ហើយយើងមាន EZ6 អូអា6បងប្អូនក្នុងវីដេអូហ្នឹងសំកាត់ទៀតណាអា6បងប្អូនអាចកក់បានអីវ៉ាន់ខ្ញុំមកទៀតហើយមកទៀតហើយអញ្ចឹងមកក្រោយ option លយមែនតើញាក់សាច់តែសុំលាក់សិនខ្ញុំដាក់ធ្វើវីដេអូដល់មួយបងប្អូនមើលអញ្ចឹងបងប្អូនមើលទៅបងរហូត BZ3X យកថ្មីជីទៅណាកុំគិតច្រើនកុំគិតច្រើនខុសនេះតិចតួចជីថ្មីជីថ្មីជីមែនម៉េច?